សម្រាប់អ្នកធ្វើដំណើរទៅប្រទេសក្រៅញឹកញាប់ចាំបាច់គួរតែប្រើប្រាស់កាត ABA Visa Platinum ព្រោះថាវាមានអត្ថប្រយោជន៍ចំណេញលើសគេច្រើនមែនទែនទី1យើងអាចប្រើប្រាស់បាទបន្ទប់រងចាំដ៏ប្រណិត Plaza Premium Lounge នៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញដែលឥតគិតថ្លៃទៅដល់គ្រាន់តែបង្ហាញកាត ABA Visa Platinum ទៅចូលបានហើយនៅក្នុង lounge នឹងគឺមានកៅអីសម្រាកមាន Wi-Fi លឿនស្រួលយើងធ្វើការអីក៏បានដែរខ្ញុំចូលចិត្តជាងគេនៅ lounge នឹងគឺមានមកហូបនិងភេសជ្ជៈឆ្ងាញ់ឆ្ងាញ់ជាច្រើនមុខហើយយើងអាចញ៉ាំបានយ៉ាងមកសប្បាយចង់ងូតទឹកមុនឡើងយន្តហោះក៏បានដែរបាទអត់មានគិតថ្លៃសេវាអ្វីទាំងអស់ free free ហ្មងប្រកាស Visa Platinum របស់ ABA អ្នកទាំងអស់គ្នាអាចចូលទៅបន្ទប់រងចាំឥតគិតថ្លៃបាន5ដងក្នុងមួយឆ្នាំឯណោះអញ្ចឹងបើតម្លៃពេញមួយដងគឺ $45អ្នកទាំងអស់គ្នាគុណមើលទៅបាទគឺចំណេញលើគោកហ្មងអត្ថប្រយោជន៍ដ៏ពិសេសទី2មានកាត ABA Visa Platinum យើងអាចចាយចំនួនច្រើនរហូតដល់ $30,000ក្នុងមួយថ្ងៃហើយទោះជាយើងចាយនៅប្រទេសណារូបិយប័ណ្ណអ្វីក៏អត់មានការគិតថ្លៃសេវាបដូរប្រាក់ដែរងាយស្រួលហើយចំណេញមែនទែនអញ្ចឹងបាទទោះទៅប្រទេសណាក៏ដោយបាទក៏យើងលែងបារម្ភរឿងទៅដូរលុយបាទឬក៏កាន់លុយច្រើនច្រើនដូចមុនទៀតទេមានតែកាត ABA Visa Platinum គឺយើងអាចចាយទិញអីវ៉ាន់ជាមួយនឹងអត្រាបដូរប្រាក់ល្អបំផុតដោយមិនមានបូកបន្ថែមថ្លៃសេវាបដូរប្រាក់អ្វីទាំងអស់រាល់ពេលចាយយើងនឹងទទួលបានសារដំណឹងភ្លាមភ្លាមងាយស្រួលតាមដានការចាយវាយរបស់យើងអត់ពិបាកប្រមូលវិក្កយបត្រហើយអត់ត្រូវកត់អីដែលយើងចំណាយទុកដូចមុនទេចាយនៅណាអស់ប្រមាណមើលបានគ្រប់ពេលចំណេញហើយសុវត្ថិភាពខ្ពស់ទៀតអត្ថប្រយោជន៍ចុងក្រោយនោះគឺពិសេសខ្លាំងមែនទែនអ្នកទាំងអស់គ្នាអាចភ្ជាប់ YouTube Premium ដែលឥតគិតថ្លៃបានដោយគ្រាន់តែបើកកាត ABA Visa Platinum ថ្មីដែលភ្ជាប់គម្រោង YouTube Premium តខ្លួន12ខែហើយជ្រើសរើសទូទាត់តាម ABA Visa Platinum ថ្មីនោះអ្នកនឹងទទួលបានលុយទូទាត់ត្រឡប់មកវិញចូលទៅកាត់រាល់ខែតែម្ដងមានកាត ABA Visa Platinum ស្រួលមើល YouTube អត់ពាណិជ្ជកម្មរំខានដោនឡូតវីដេអូទុកមើល Offline ពេលជិះយន្តហោះក៏បានឬក៏ស្ដាប់ YouTube Music ក៏បានដែរតម្លៃសេវាកម្មប្រចាំឆ្នាំកាត ABA Visa Platinum គឺត្រឹមតែ $150តែប៉ុណ្ណោះតែមានអត្ថប្រយោជន៍ចំណេញលើចំណាយច្រើនខ្លាំងមែនទែនអញ្ចឹងសម្រាប់អ្នកដែលកំពុងត្រៀមធ្វើដំណើរទៅក្រៅប្រទេសអាចឆ្នាំបាក់ឥឡូវបានដោយគ្រាន់តែចូលទៅកាន់ ABA Mobile ចុចកាតរួចចុចកាតថ្មីជ្រើសរើសកាតអនុពន្ធរួចមកជ្រើសរើសប្រភេទកាត Visa រួចរើសយកកាត Visa Platinum បន្ទាប់មកបាទយើងជ្រើសរើសគណនីដើម្បីភ្ជាប់កាតក្រុមមជ្ឈបាយទទួលកាតបាទលោកអ្នកអាចទៅយកនៅសាខាដែលនៅក្បែរអ្នកបំផុតឬក៏ឲ្យក្រុមការងារដឹកជញ្ជូនឲ្យអ្នកដល់កន្លែងដែលឥតគិតថ្លៃយកព្រមតាមលក្ខខណ្ឌរួចចុចស្នើសុំឥឡូវជាការស្រេចអ្នកទាំងអស់គ្នានឹងទទួលបានកាតក្នុងរយៈពេល2-3ថ្ងៃបន្ទាប់ពីការស្នើសុំរួច